ប្រទេសសេនេកាជនជាទីមេត្រីព័ត៌មានជាបន្តគឺពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃការរីករាលដាលជំងឺកូវីដ-19នៅក្នុងចំណោមប្រទេសដែលជាសមាជិកអាស៊ានដែលគិតត្រឹមម៉ោង 8ព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2021នេះប្រទេសដែលជាសមាជិកអាស៊ានមានអ្នកឆ្លងជំងឺកូវីដ-19កើនដល់ជាង10លានមួយសែននាក់ដែលនៅក្នុងនោះមានអ្នកស្លាប់ជាង22ម៉ឺន3ពាន់នាក់ហើយប្រទេសឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានចំន